ាទខ្ញុំមានមោទនភាពមែនទែនដែលបានលើកព័ត៌មានថាកូនបានប្រឡងជាប់ណាវាលេខ2បានមានដៃប្រាក់នៅកម្មវិធី Microsoft Office Championship World Championship ហើយទាំងគូគូសាក៏សប្បាយរីករាយហើយនឹងគូបកគលគាត់ក៏សប្បាយរីករាយហើយខ្ញុំសូមអរគុណចំពោះ IIG សហការជាមួយមេកូនដែលរៀបចំកម្មវិធីនេះឡើងខ្ញុំពិតជាមានមោទនភាពខ្លាំងមែនទែននៅពេលខ្ញុំបានទទួលព័ត៌មានថាកុងឌីវិនដែលជាកូនសិស្សរបស់ខ្ញុំនៅក្នុងមហាវិទ្យាល័យវិទ្យាសាស្ត្រនៅបច្ចេកទេសក្នុងជំនាញ Programming ដែលបានទទួលបានចំណាត់ថ្នាក់លេខ2ក្នុងការប្រកួតរំដាប់ថ្នាក់ពិភពលោកគឺ MOS 2015នៅសហរដ្ឋអាមេរិកនេះគឺជាមោទនភាពមួយសម្រាប់រូបខ្ញុំផ្ទាល់ដែលជាគណៈគ្រប់គ្រងមហាវិទ្យាល័យក៏ដូចជាតំណាងឲ្យសកលវិទ្យាល័យទាំងមូលដែរខ្ញុំមានមោទនភាពណាស់ដែលមានកូនខ្មែរអាចឈានទៅដល់មេដាយជាមេដាយ silver ជាប្រាក់នេះគឺជាកិត្តិយសរបស់ប្រទេសខ្មែរយើងហើយ Medphone តែងទៅជួយឧបត្ថម្ភជានិច្ចចំពោះការសិក្សាSo we are today very happy about our student, Mr. Darwin, that he has won the second prize for the Microsoft 2010. ខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយមែនទែនដែលបានឈ្នះការប្រកួតនេះវាមិនអាចរំពឹងទុកបានហើយពេលហ្នឹងគឺពេលដែលឃើញឈ្មោះនៅលើឆាកមកគឺជាបានមែនតើបាទទាំងអ្នកនាំទៅនិងបេក្ខជនដទៃទៀតនាំគ្នាសប្បាយមែនតើហើយពិតជាមានមោទនភាពមែនតើហើយខ្ញុំក៏សូមអរគុណមែនតើដល់ IIG និង Medphone ដែលបានធ្វើឲ្យមានការប្រកួតនេះកើតឡើងទៅបានសម្រាប់ប្រទេសកម្ពុជា